La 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 ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំទាំងអស់គ្នាមកលេងទឹកធ្លាក់មួយកន្លែងដែលមានឈ្មោះថាទឹកធ្លាក់ចំការមានផ្លូវទៅជ្រាវយើងនឹងរំហើយបែបនេះហ่าបងប្អូនជិះមកកន្លែងដែលមានទេសភាពព្រៃភ្នំអមសងខាងបែបនេះបងប្អូនបាច់ទៅណាឆ្ងាយទេមកដល់តាមទៅជ្រាវឧត្តមទឹកធ្លាក់ចំការមានដែលខ្ញុំកំពុងនាំបងប្អូនធ្វើដំណើរទៅនេះក៏យើងអាចរំសាយគួរក្បាលបានក្នុងថ្ងៃនេះដែរទាំងអស់គ្នាធម្មតាយើងធ្វើការពីមួយថ្ងៃទៅមួយថ្ងៃយើងក៏ធ្វើការពេលមួយថ្ងៃសម្រាប់ជាមួយមនុស្សជាទីស្រឡាញ់របស់យើងជាមួយក្រុមគ្រួសាររបស់យើងនៅកន្លែងដែលមានទេសភាពស្អាតៗដូចវីដេអូដែលខ្ញុំកំពុងថតនេះមេឃបើកថ្ងៃមែនបងប្អូនមិនដែរនៅពេលដែលខ្ញុំទៅដល់នេះគឺម៉ោង10កន្លះទៅម៉ោងម៉ាន10ហើយប៉ុន្តែមានអារម្មណ៍ថាត្រជាក់ស្រួលមែនទេព្រោះវាជារដូវរំហើយតាមផ្លូវទេសភាពស្រុកយើងក៏មិនចាញ់ស្រុកគេដែរភ្នំអមសងខាងផ្លូវស្អាតអ្នកបងប្អូនដែលចូលចិត្តព្រៃភ្នំធ្លាក់ដូចជាខ្ញុំអញ្ចឹងណាត្រូវមកតែម្ដងទាំងអស់គ្នាផ្លូវទៅកន្លែងនេះជាស្រ័យផងបងប្អូនខ្ញុំបានថតពីផ្លូវឧដុង្គរហូតមកដល់ផ្លូវបត់ធ្លាប់មកជ្រាវនេះណាបងប្អូនអញ្ចឹងខ្ញុំជឿថាបងប្អូនភាគច្រើនគាត់ជាស្គាល់ផ្លូវមកនេះហើយស្រួលរហូតទេពេលដែលមកដល់ប្រាស់ហ្នឹងបងប្អូនអើយលុយថ្លៃកប់សបត់2000ហើយគឺបងប្អូនបត់ឆ្វេងមករហូតផ្លូវដែលខ្ញុំជិះហ្នឹងគឺផ្លូវបែបនេះទាំងអស់គ្នាសម្រាប់ផ្លូវឡានក៏ចូលបានម៉ូតូក៏ចូលបានអត់ពិបាកទេហើយអានេះគឺខ្ញុំមកដល់ច្រកនេះហើយគឺបត់ស្ដាំគឺចូលមកត្រង់បែបនេះសងខាងមានព្រៃមានចកាប៉ុន្តែអត់ស្ងាត់ទេណាបងប្អូនព្រោះដោយសារនៅនេះក៏មានកញ្ចោះមានលក់បាយម្ហូបដែរបងប្អូនតែគាត់ថាពួកយើងអត់ជួលកញ្ចោះទេពួកយើងជិះមកត្រង់ទៀតគឺមានកន្លែងមួយដែលអាចក្រាកាទេឬក៏បងប្អូនចង់បោះតង់ក៏បានដែរតែពួកខ្ញុំមកនេះគឺមករបៀបមកល្ងាចរបៀបមកអាំងសាច់អង្គុយលេងមើលទឹកធ្លាក់លេងទឹកអីទេអញ្ចឹងពួកខ្ញុំក៏មកដល់រកកន្លែងស្អាតមួយឃើញហើយក៏ក្រាកាទេរៀបចំម្នាក់មួយដៃមួយជើងអញ្ចឹងទៅបងប្អូនខាងប្រុសគាត់រៀបចំរកកន្លែងអាំងសាច់ទៅចំណែកខ្ញុំវិញខ្ញុំក៏រៀបកៅអីរៀបកាទេសម្រាប់យើងងាយស្រួលអង្គុយងាយស្រួលពេលអាំងសាច់តម្រាំតែអាំងសាច់ឆ្អិនណាបងប្អូនអង្គុយលេងនឹងមើលទេសភាពស្ដាប់សំឡេងទឹកហូរមានអារម្មណ៍ថា fresh មួយយ៉ាងដែរទាំងអស់គ្នារំសាយអារម្មណ៍ពីការងារនេះគឺពួកខ្ញុំចាប់ផ្ដើមអាំងសាច់ណាបងប្អូនងាយស្រួលទេបងប្អូនគាត់តែទិញជុំមកផ្លូវដែលយើងបត់ចូលហ្នឹងមកដល់កន្លែងនេះយើងអាចកាច់អូដែរងាប់ចឹងមកយើងយកមកប្រកាត់ភ្លើងបែរណៃអញ្ចឹងឆ្លៀតពេលដែលភ្លើងអត់ទាន់ប្រកាត់ហ្នឹងយើងឆ្លៀតតាមមកមើលទឹកធ្លាក់លេងតិចប្រាប់បងប្អូនមួយដល់ពេលដែលបងប្អូនមកកន្លែងរមណីយដ្ឋានបែបនេះហើយសូមកុំភ្លេចសម្រាប់យើងវិចតាមម៉ូតូទៅវិញបងប្អូនអត់ខាតទេគ្រាន់តែវិចដាក់ជាប់ម៉ូតូទៅទេបងប្អូនកុំបោះចោលអញ្ចឹងពួកខ្ញុំឃើញអ្នកមុនមកគាត់រៀងបោះចោលញ៉ៃពេលហ្នឹងតែពួកខ្ញុំបានប្រមូលចោលខ្លះអញ្ចឹងបរិស្ថានស្អាតគឺផ្ដើមចេញពីពួកយើងទាំងអស់គ្នាបងប្អូនមានរំស្រីណាយកមកគុំនឹងមុនបានឡើយមិនដូចបងប្អូនបានឃើញចឹងគឺពួកខ្ញុំរៀបចំអាំងសាច់មានភុយត្រីសាម៉ុនមានចង្កញ្ញីជ្រូកហើយខ្ញុំក៏ឆ្លៀតធ្វើ hot pot ក្រូចកូនហើយនឹង hot pot អីចឹងទៅដើម្បីរបៀបថាយើងអង្គុយញ៉ាំហើយយើងមានទឹក hot ទៀតសម្រាប់ hot pot នេះឆ្ងាញ់មកគេមកទាំងអស់គ្នាមកដល់កន្លែងដែលទេសភាពហើយចឹងហើយដាក់ hot pot ចឹងទៀតណាមែនតើបងប្អូនតនេថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យអីអាចមកឆ្លៀតពេលវេលាបែបនេះដូចខ្ញុំក៏បានដែរព្រោះអត់នៅឆ្ងាយទេបងប្អូនពីពេញមកដល់ទីនេះតែ1ម៉ោងជាង2ម៉ោងជាងអីទេគាត់ថាសម្រាប់ពួកខ្ញុំ2នាក់គឺពួកខ្ញុំជិះម៉ូតូបែបលេងអញ្ចឹងពួកខ្ញុំចេញមកម៉ោង8កន្លះមកដល់នេះរៀងម៉ោងបាន10អីដែរអញ្ចឹងខ្ទង់3ម៉ោងអីដែរអញ្ចឹងបងប្អូនអាចចាំទៅឈៀលទៅហៀលដល់កពតអីក៏បានដែរតែត្រឹមទឹកធ្លាក់ចកាមានក៏មានអារម្មណ៍ថាស្ងប់ស្ងាត់ល្អព្រោះនៅនេះអត់មានម៉ូតូជិះកាត់ខ្វាត់ខ្វែងច្រើនក៏អត់សូវមានអ្នកអង្គុយញ៉ាំអីបើសិនជាមានក៏មានឆ្ងាយដាច់ពីគ្នាដែរបងប្អូននិយាយទៅមកទឹកជ្រោះហើយយើងរៀបកន្លែងអង្គុយនេះគឺដាច់តែឯងតែម្ដងអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះនៅទឹកធ្លាក់ចំការមានបញ្ចប់ត្រឹមនេះដែរបងប្អូនអញ្ចឹងអរគុណបងប្អូនអ្នកនរគ្នាដែលបានទស្សនាជួបគ្នានៅវីដេអូក្រោយ